ជម្រាបសួរពុកម៉ែបងប្អូនគឺមក Costco ទៀតហើយប្រសុំគាត់ញ៉ាំហើយគាត់ទូចាយមក Costco ហើយផ្សារអាមេរិកខាងនេះនិយាយពីថាមកថ្ងៃសុខទេណាប៉ុន្តែមនុស្សច្រើនោះច្រើនរកការផ្សារកំរំតែឃើញឥឡូវយើងចូលដល់ផ្សារហើយកម្រាពូកសូមពូកនេះគឺថោកបញ្ចុះតម្លៃ20ដុល្លារនៅសល់តែ60ឯក៏ទិញយកមួយដែរទៅពួកអីខែល្ងាយើងខ្រាទៅក៏ក្តៅយើងដែរអញ្ចឹងណាហើយឃើញបញ្ចុះតម្លៃទៀតក៏អស់យកមួយមកឃើញគេលើកគ្រប់គ្នាគេលើកយើងលើកដែរយាយនៅពីមុខវិញគាត់យកឡើង2ហ៎ហើយមកដល់នេះឃើញភួយក៏បញ្ចុះតម្លៃដូចគ្នាតាម30ដុល្លារទេហើយចង់យកដែរប៉ុន្តែចាំសួរសេគូសិនព្រោះអីខ្លាចសេគូក៏អត់ស្រឡាញ់អញ្ចឹងណាអញ្ចឹងទៅក៏ថតបានបន្តិចតែទៅយកទៅសួរសេគូហើយនៅក្នុងសាដូចជាមិនសូវឃើញមានមនុស្សម្នាប្រមាណទេប៉ុន្តែខាផាក់វិញរោទម្រាំតែឃើញចង់10នាទីនិយាយទៅបើកកវ៉ៃចុះកវ៉ៃឡើងអញ្ចឹងហើយខ្ញុំមកថ្ងៃសុខទេមិនមែនថ្ងៃសៅរ៍ទេថ្ងៃធ្វើការសោះហ្នឹងក៏គេអត់ធ្វើការដូចយើងដែរបើសិនជាថ្ងៃសៅរ៍ណាទៅវិញបែរនិយាយថតប្រពន្ធណាគឺថាឃើញសតតែមនុស្សទាំងអស់តែពេលថ្ងៃធម្មតាអញ្ចឹងគឺអត់សូវឃើញមនុស្សទេប៉ុន្តែខាផាក់ប្របាក់រោដូចគ្នាខាផាក់ដូចខ្ញុំជម្រាបអញ្ចឹងពេញណែនអញ្ចឹងណាហើយយើងមកដើរដល់មុខនេះបន្តិចទៅគឺគាត់មានលក់អាឡឹកហ្នឹងមកផ្លែអត់ធំទេរៀងថ្លៃណែនហើយខ្រូចថ្លុងក៏មានហើយនឹងខ្រូចពោសັດយើងក៏មានដែរមែនពោសັດយើងឯងពោសັດអូសាលីខ្រូចពោសັດតែលឿងហ៎ហើយសម្រាប់ថ្ងៃនេះវិញគឺគាត់មានដាក់គ្រប់កន្លែងឲ្យយើងភ្លក់ដែរអញ្ចឹងណាភ្លក់នំប៉័ងលាបប៊ឺជាមួយនឹងគីវីនេះក៏ផ្អែមដែរប៉ុន្តែថ្លៃជាងផ្សារ Springvale យើង Springvale យើងមួយគីឡូ7ដុល្លារហ្នឹងអានេះ2គីឡូអាវាថ្លៃជាងទិញទួយអញ្ចឹងណាហើយភ្លក់ដែរទៅគេឲ្យភ្លក់ព្រីហើយហ្នឹងហើយខ្ញុំទិញបានខ្ទឹមមួយយួរដែរព្រោះអីខ្ទឹមប្រាំងតែខ្ញុំជួយចិត្តប្រើហើយណាមួយទៀតខ្ទឹមប្រាំងយើងអាចទុកបានយូរអញ្ចឹងណាយើងធ្វើម្ហូបអីក៏ឆ្ងាញ់ដែរខ្ទឹមប្រាំងនិយាយទៅមកពីផ្ទះខ្ញុំជួយចិត្តផងក៏មិនដឹងអញ្ចឹងណាសម្បែពេលធ្វើជ្រក់ខ្ទឹមប្រាំងក៏ឆ្ងាញ់ដែរហើយខ្ទឹមប្រាំងយកមកញ៉ាំឆៅក៏ឆ្ងាញ់ដូចគ្នាអញ្ចឹងណាគ្រាន់ថាខ្ទឹមប្រាំងយើងញ៉ាំឆៅយើងយកអាថ្មីថ្មីស្រស់ស្រស់អញ្ចឹងណាបើពេលទាស់ហើយអាចាស់នឹងក៏ញ៉ាំដែរហើយបើមាន់នេះវិញនិយាយពីថាដាក់មកអស់ដាក់មកអស់គេចាំឈរយកហ្មងណាដែលសារថោពេកមួយទៅមូឲ្យដិតហើយស្រាប់មួយទៅ7ដុល្លារហ្នឹងតរោណាបានហើយឥឡូវយើងដើរមកដល់កន្លែងពងមាន់ហើយគឺឈៀងចូលទិញពងមាន់មួយជ្រែអញ្ចឹងណាប៉ុន្តែមាន2ជ្រែជាប់គ្នាហ្នឹងណាដែលសារតែខ្ញុំអស់ពងមាន់ហើយហើយអញ្ចឹងទៅយើងមកទិញពងមាន់កាប់ពិតមកហ្នឹងមកបំរុងទិញពងមាន់ឯងតែមានបានតពមន់ណាបាននេះបាននោះហីនិយាយទៅបំរងស្ពស់ទៅនឹងតពមន់ឯណាអញ្ចឹងទៅយើងក៏អាមកដល់សាចេះដើរចេះតែឃើញអញ្ចឹងណាឃើញចុះឃើញឡើងមកតែអញ្ចឹងដែរទៅហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរអរគុណពុកម៉ែបងប្អូនធំៗជម្រាបលា